បាទសូម អអត់តែមកនេះខ្ញុំឲ្យហើយហើយមិនឲ្យ ចែកអំណោយនេះ នំនឹងឲ្យអស់ហើយ បាទជាវត្ត អឺមិនបានហើយ ខ្ញុំបាទ បានលក់បានហ្នឹងហើយទៅពីអ្នកនោះហី ចាស់ បានហើយបានហើយហើយហើយ រួមជាមួយគុណម្ចាស់សុខសវិន បានហើយបានហើយហើយបង ចាប់អធិការវត្ត តែឲ្យចា ថ្មីជា បាន ទី នំនឹងឲ្យហើយហើយ បាទសូមគោរពឯកឧត្តមធីមរដ្ឋាចាងវាងកសែតរស្មីស្ទឹងត្រង់ព្រមទាំងក្រុមការងារជាទីគោរពបាទសូមគោរពលោកជំទាវឆាយសំអនបាទជាទីគោរពហើយនឹងសូមគោរពអង្គការជ័យភាពបរិស្ថានជាទីគោរពហើយនឹងសូមគោរពលោកលីកំសុនទីប្រឹក្សាលោកអានវណ្ណាប្រធានខេត្តកំពង់ចាមព្រមទាំងសហការីទាំងអស់ជាទីគោរព ថ្ងៃថ្ងៃនេះបាទក្នុងនាមមេឃុំថ្មពួកក៏ដូចជាក្នុងនាមគ្រូខ្ញុំផ្ទាល់បាទពិតជាមានសេចក្តីសោមនស្សរីករាយចំពោះបាទគុណម្ចាស់ព្រមទាំងអាដាមលោកជំទាវដែលបាននាំយកអំណោយមានសម្ភារៈបាទគ្រឿងឧបភោគបាទព្រមទាំងថាវិការមកចែកជូនជនភៀសឹកបាទដែលមកស្នាក់នៅក្នុងទីតាំងសាលាបឋមសិក្សាអន្លង់ត្រាចស្ថិតនៅក្នុងឃុំថ្មពួកថ្ងៃនេះបាទជ្រាបក្នុងឱកាសនេះដែរក្នុងនាមអាជ្ញាធរក៏ដូចជាពុកម៉ែបងប្អូនសូមអរគុណចំពោះទឹកចិត្តដ៏ថ្លៃថ្លារបស់គុណម្ចាស់និងក្រុមការងារឯកឧត្តមលោកជំទាវទាំងអស់បាទនេះសបញ្ជាក់ឲ្យឃើញថាយើងខ្មែរបាទជួយខ្មែរបាទយើងខ្មែរស្រឡាញ់ខ្មែរបាទបាទខ្មែរសាមគ្គីគឺខ្មែររស់ហើយក្នុងឱកាសនេះក្នុងនាមអាជ្ញាធរក៏សូមផ្ដាំផ្ញើជូនពុកម៉ែបងប្អូនភាសិតទាំងអស់បាទក្នុងដល់ពេលវេលានេះគឺសភាពការយើងមិនទាន់ធូរស្រាលទេនៅតែតឹងតែងដដែលហេតុនេះហើយសូមពុកម៉ែបងប្អូនបន្តនៅរស់នៅទីទួលដែលមានសុវត្ថិភាពនេះបាទបន្តរស់នៅទីទួលដែលមានសុវត្ថិភាពនេះពីព្រោះដែលរស់នៅទីនេះវាវាវាប្រសើរជាងពុកម៉ែបងប្អូនទៅរស់នៅចូលទៅក្នុងមណ្ឌលមណ្ឌលសុវត្ថិភាពមណ្ឌលសុវត្ថិភាពគ្នាច្រើនខ្ញុំខ្ញុំសូមជម្រាប។